វិធីដែលយើងធ្វើ personal brand អានេះនៅពេលដែលអ្នកទាំងអស់នេះលក់ហើយចាប់ផ្ដើមគប់គូជាមួយ personal brand ផងពួក personal brand ណានៅពេលដែលយើងមាន brand បុគ្គល AI វាចាប់យើងហើយយើងលក់ណាវាធ្វើឲ្យអតិថិជនចាំយើងបើយើងលក់ស្អីគេជឿយើងលឿនអញ្ចឹង CEO brand គឺសំដៅទៅលើម្ចាស់អាជីវកម្ម personal brand សំដៅយើងទូទៅធម្មតាតែយើងអត់មែនជាម្ចាស់សហគ្រិនមិនមែនជាម្ចាស់អាជីវកម្មតែយើងចង់មករកចំណូលនៅលើ online អញ្ចឹងខូចហៅថា personal ព្រោះខូចបរិញ្ញាលើកមុនមិនឃើញទេខូចបរិញ្ញា personal បរិញ្ញាឲ្យទៅជាគ្រូបរិញ្ញាឲ្យទៅជា creator មានអ្នកដែលអត់មានអាជីវកម្មតែមានអាជីវកម្មហើយខូចមិនអោយមកសាងខ្លួនបែប creator មិនមែនមកសាងខ្លួនដូច YouTuber ដូច influencer អត់ទេណាបើជា CEO brand ឬសហគ្រិនខូចមកឲ្យសាងខ្លួនជា KOL មានន័យថាពេលដែលធ្វើ clip គឺវាខុសគ្នាត្រង់នេះម្ចាស់សហគ្រិនគឺមកធ្វើ clip ដោយយើងនិយាយប្រាប់ពីចំណុចបញ្ហានិយាយពីចំណុចណាដែលយើងមកប្រាប់ជំនួសក្រុមគោលដៅយើងឲ្យគិតយល់ទម្លាយកំផែងការគិតគឿតឲ្យគិតមានភាពយល់ដឹងមុនឬផលិតផលអីហើយ purpose របស់យើងយើងផលិតផលិតផលសេវាកម្មមកដើម្បីអីប៉ុន្តែដល់ personal brand នេះពួកយើងដែលតិនមានអាជីវកម្មដូចមេហ៊ុនអញ្ចឹងធ្វើការបណ្ដើយើងចង់ធ្វើ online រកចំណូលឲ្យមកធ្វើផ្លូវនេះអញ្ចឹងការពិតពីរនេះវាដូចតែគ្នាទេណាគ្រាន់តែថាវាខុសគ្នាត្រង់ថាមួយម្ចាស់សហគ្រិនតែមកសាង personal ដូចគ្នាទេ CEO brand មានតែបញ្ជូន brand ឲ្យគេចាំដល់ពេលយើង personal brand គឺជាមនុស្សធម្មតាដែលយើងអត់មានអាជីពអីយើងធ្វើការប្រចាំបណ្ដើយើងចង់រកចំណូលពី online បណ្ដើចង់លក់នេះចង់លក់នោះមានចំណូលនេះនេះនេះក្បួនការដូចខូចប្រាប់អញ្ចឹងអានេះគឺត្រូវសាងខ្លួនមកជា influencer ឬក៏ content creator វាខុសគ្នាតាណាបើអ្នកទាំងអស់នេះទៅរៀនគ្រូណាអ្នកទាំងអស់នេះអត់ដែលយល់ថាអាណា content creator គេនឹមអ្នកទាំងអស់នេះធ្វើខុសក៏មិនដឹងល្បីដូចគ្នាមានអ្នកតាមមានអីដូចគ្នាប៉ុន្តែអ្នកទាំងអស់នេះអាចតេស្តអញ្ចេះបើសិនជាអ្នកទាំងអស់នេះជាម្ចាស់ CEO អ្នកទាំងអស់នេះជាម្ចាស់អាជីវកម្មតែយើងក៏នឹងមកធ្វើ content អត់មានជាខ្លួនឯងអត់ដែលនិយាយ purpose អាជីវកម្មខ្លួនឯងចេញមកអានោះឯងអ្នកទាំងអស់នេះកំពុងតែធ្វើឲ្យគាត់តែល្បីមកជា influencer ជា creator មិនបានទៅផ្លូវ drama មែនតែមកចំណេះដឹងក៏មកចំណេះដឹងបែប influencer creator វាខុសវាមិនបានមកជា KOL នេះជំនាញក្នុងអាជីវកម្មយើងឈរលេខ1ក្នុងអាជីវកម្មយើងនេះវាខុសគ្នាតើណា។